ពួកអានេះសិតតែពួក20ថ្ងៃជាងវារុំហ៎20ថ្ងៃជាងវារុំខ្លួនវាឥឡូវទូចទូចរស់ខ្លះងាប់ខ្លះទូចទូចមែនទែន20ថ្ងៃជាងដែលយើងអត់ដកសកៃដងលើចេញអាកម្របចម្រោកវាអាចម្រោកមេវាដែលយើងដកតែមេយើងទុកសកៃដងនៅហ្នឹងវារុំរុំទៅក៏វារស់ដែរក៏វាកើតជាកញ្ចែដែរប៉ុន្តែវាតូចតូចតូចមែនទែនណាហើយអាខ្លះងាប់អាខ្លះងាប់អាខ្លះអាអត់តដល់អាយុយើងវះយកចេញអានេះវាទុកធ្វើពូជក៏វាអត់សូវមានកូនដែរព្រោះវាតូចវាពងវាតិចវាពងវាតិចវាអត់សូវបានផលទេអញ្ចឹងអាហ្នឹងយើងមិនមែនដាក់ឲ្យវាកាច់សបុកទេគឺវាកាច់ខ្លួនឯងហើយយើងចង់ដឹងវាថាវារស់អត់ឥឡូវវារស់មែនបាទវារស់វារស់តែវាតូចមែនទែនបាទតូចវាតូចតូចអានេះក៏វារស់ដែរប៉ុន្តែយើងវះវាចេញភាសាយើងទុកវាក៏អត់ប្រយោជន៍ដែរនេះអាហ្នឹងវារុំខ្លួនវាទាំងបញ្ជាក់វារុំខ្លួនវាអញ្ចឹងវាអាយុបាន20ថ្ងៃជាង23ថ្ងៃ25ថ្ងៃហ្នឹងវារុំខ្លួនវាដោយសារវាអាលើយមកយើងមកដាក់អាសកៃដងគ្រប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 ហ្នឹងដល់ហើយអាណារៀងធំវាឡើងមកស៊ីបដាមូបដាអញ្ចឹងយើងបេះមកទុកវារយៈពេល20ថ្ងៃជាងនេះយើងចង់ដឹងឥឡូវញាស់មិញខ្ញុំឃើញញាស់2 3បើខ្ញុំវះដល់ពេលវះទៅអានេះវាអត់ទាន់ដល់ថ្ងៃទេតែបើយើងទុកវាក៏វាអត់ប្រយោជន៍ដែរហ្នឹងអញ្ចឹងវាតូចហ៎ចាប់ដើមយើងដាក់កាច់ច្បុកយកពីអា40ថ្ងៃយកអាអាយុដួងអាយុ40ថ្ងៃដួងអាយុ40ថ្ងៃកាច់ទៅតែអត់អីទេត្រូវហើយញាស់មកធំធំហ្មងនេះអានេះប្រហែលជា50គូនេះក្នុងនេះ។